ើចិត្តនួលអងបដំបរោះម្ដងទុំបងចោជាបងប្រុងឬជាមិត្តឬក៏គិតបងជាសងសាប្រាប់ដំណើរមកមួយណាស្រួលឡើយបងកុំអន់ចិត្តថ្លៃទូរស័ព្ទបងអូនមិនតអូនរវល់នឹងនាងផ្សេងទាំងភ្នែកបងហៅអាយអើយសួរខ្លួនអើយស្រឡាញ់អូនលែងអូនមិនខ្វល់អូនមិនយល់ព្រោះអូនមិនមែនជាបងនេះពេលស្រឡាញ់គ្នាណួយពីសេបើអូនមិនយកចិត្តទុកដាក់ពីសេបើអូនមិនយកចិត្តទុំ